ជាអហ្មង ចាពុកម៉ែបងប្អូនអរគ្នាឥឡូវនេះនាងខ្ញុំបានមកដល់ចាភូមិតាមៀងចាឃុំកោះរកាខេត្តកំពង់ចាមចានៅទីនេះគឺថាមានអតិថិជនដែលគាត់ប្រើប្រាស់ជាមួយនឹងម្សៅពេពេសញ្ញាក្រូចឆ្មាគឺត្រូវច្រើនខ្លាំងមែនតើចាឥឡូវកុំឲ្យខាត់ពេលវេលាយូរយើងចាក្រឡេកទៅមើលអតិថិជនយើងផ្ទាល់តែម្ដងចា ជីមកយាយដូចសប្បាយចិត្តដល់ហើយ អេសប្បាយចិត្តហើយចៅអើយបានអស់កន្លះកំប៉ុងត្រូវដឹងថាធូ ចា ចាធូធូហើយដល់មកកំប៉ុងហ្នឹងជាត្មងទៅលោកគ្រូ អូមកកំប៉ុងជាហ្មង ជាត្មង ចឹងអ្នកម្ដាយសប្បាយចិត្តខ្លាំងហ៎ សប្បាយចិត្តហើយមកឃើញមកហ្នឹងសោចក្នុងទទួលហ្មងចាសោចសប្បាយត្មងចាចាទាំងអស់គ្នាព្រោះខ្ញុំសប្បាយចិត្តបានអ្នកគ្រូសប្បាយទាំងអស់គ្នា ចាចា ចាសប្បាយដល់គ្នាមួយចា ដល់សប្បាយទាំងអស់គ្នា ចាអ្នកម្ដាយចង់សួរថាមុននឹងអ្នកម្ដាយប្រើជាមួយនឹងម្សៅពេពេសញ្ញាក្រូចឆ្មាអ្នកម្ដាយមិនធ្លាប់ប្រើជាមួយនឹងផលិតផលអ្វីមុនពីមុនមកទេ អេប្រើដែរប្រើថ្នាំពេទ្យដែរប៉ុន្តែគឺថាគ្រាន់មកធូរវាអត់ជាពីរថ្ងៃដំបូងអត់អីអត់ដឹងទេ ចា ដល់ ចា 3 4ថ្ងៃទៀតដឹងថាដូចស្រឡះក្នុងខ្លួន ចា អូឆ្នាំនេះត្រូវហើយអញ្ចឹងខ្ញុំក៏ទៅអស់មកកំប៉ុងជាដាច់ត្មងឡើងធាត់អស់ទៅឥឡូវហ្នឹង មូលហេតុបានធាត់ ណា មូលហេតុបានធាត់ មកធាត់បើលាបថ្នាំទៅត្រូវហ៎ ញ៉ាំញ៉ាំបាន ញ៉ាំបានហើយលាបថ្នាំនឹងត្រូវទៀត ចា តែពីមុនញ៉ាំអត់បានទេញ៉ាំតែ បានទេ ជាឆ្អល់មែន ឆ្អល់ឆ្អល់ចុកហ្មង ចឹងបញ្ហាកាពះពោះវៀនរបស់អ្នកម្ដាយហ្នឹង អ่า កើតឡើងប្រហែលឆ្នាំហើយហើយអាការៈធ្វើទុកមិនខ្លះដែរ ពីឆ្នាំវាចេះតែចុកឆ្អល់ហូបបាយទៅចអត់បានទេណាស្គមរួចទៅខ្ញុំមិនដឹងគិតតែម៉េចបាក់ក្នុងខ្លួនណាស់វាមើលដូចរាប់វាមិនចង់កើតទេវាអសេះសក់ដៃជើងគិតទៅគេងតលិចគេងតកើតត្មមបានស្រួលហេប៉កែបានសុកចិត្តតាមតិចតិចណាក្មួយ ចា អាដើម្បីឲ្យបានយកមកជាទៅរកទៀបជាយើងវាយើងចាស់ ចា ដល់ទៅបានឆ្នាំនឹងមកខាត់ទៅជាទៅ ចា ទាំងអស់អ្នកស្រុកភូមិតាមៀងក៏ដែរអ្នកនៅកំពង់ចាមក៏ដែរ ចា ចង់ជាដូចខ្ញុំទិញថ្នាំនឹងទៅជាហើយណាចៃណា ចាអរគុណចាចា ដែលមានបញ្ហាក្រពះពោះវៀនញ៉ាំមិនបានគេមិនបានចុកឆ្អល់ចាកុំភ្លេចណាជាមួយនឹងផលិតផលកូនខ្មែរយើងចាសញ្ញាក្រូចឆ្មាម្សៅពេពេបងប្អូនឯកទេសជួយសម្រួលដល់បញ្ហាក្រពះពោះវៀនចុកឆ្អល់ភើជូរឬក៏រលាកដំបៅរ៉ាំរ៉ៃតែម្ដងចា។